ចាខាងបងគាត់បាន comment ប្រាប់ថាភ្នែកខ្ញុំដុសកន្ទុយថ្លែនឥឡូវហ្នឹងស្វាងមើលអត់ឃើញទេចាសម្រាប់បញ្ហាភ្នែកកន្ទុយថ្លែនបងឯងតាក់ទងមកខាងខ្ញុំខ្ញុំមានដំណោះស្រាយជូនបងនេះជាផលិតផលឈុតធម្មជាតិជួយចារំលាយសាច់ខ្លាញ់កន្ទុយថ្លែនដែលដុះក្រាស់ក្របនៅលើភ្នែករបស់យើងណាបងតែខាងខ្ញុំសូមពិគ្រោះលម្អិតពីបញ្ហាភ្នែកខាងបងសិនតើបងមានកម្រិតតូចស្ដើងឬមួយបងមានកម្រិតមធ្យមឬមួយក៏ក្រាស់ហើយតែបងបានបញ្ជាក់ថាស្វាងមើលអត់ឃើញអាចជាក្រាស់ខ្លាំងហើយពីព្រោះបើនៅក្នុងកម្រិតស្រាលវាអត់ទាន់ក្របទៅបាំងប្រស្រីកូនកំមុំភ្នែកយើងនៅតែអាចមើលឃើញអញ្ចឹងគ្រាន់តែថាវាអាចមានផលរំខានធ្វើទុកដូចជាស្ងួតភ្នែកប្រលភ្នែកស្វាងចាក្រហមកាហាយផ្សារភ្នែកអញ្ចឹងណាចាញ់ពលឺចារមាស់អីចឹងទៅតែវានៅតែអាចមើលឃើញអញ្ចឹងតែបើដល់ថ្នាក់ថាស្វាងខ្លាំងមើលអត់ឃើញអានោះប្រហែលជាបងកើតក្រាស់ចឹងបងឯងតាក់តងមកខ្ញុំសិនមកចាខ្ញុំសុំពិនិត្យភ្នែកខ្ញុំសុំចាលំអិតចាពីបញ្ហាភ្នែកបងឲ្យបានច្បាស់លាស់សិនខ្ញុំនឹងរៀបចំផលិតផលឲ្យបងយកទៅប្រើប្រាស់ឆាប់បាត់ចាយើងមានឈុតមួយមុខពីរមុខបីមុខគឺយើងដាក់ទៅតាមនឹងបងតាក់តងមកខាងខ្ញុំតាមរយៈលេខ07គុត26 46 62និងប្រព័ន្ធ Smart 068អឺ55 30គុត9គុតចានឹងប្រព័ន្ធ97ហ៎បងតាក់តងមកតាមរយៈលេខហ្នឹងមក add Telegram chat ក៏បាន call មកតែម្ដងក៏បានដែរចាសម្រាប់បញ្ហាភ្នែកកន្ទុយថ្លែនណាបងប្រើប្រាស់ទៅវាជួយរំលាយសាច់ខ្លាញ់កន្ទុយថ្លែនឲ្យជ្រះចេញពីភ្នែករបស់យើងដោយចាដោយមានភាពងាយស្រួលយើងគ្រាន់តែលេបទេបងអាចធ្វើកិច្ចការងាររកស៊ីបានធម្មតាភ្ញៀវខ្ញុំគាត់ប្រើឃើញផលលឿនណាស់បងនេះគាត់ប្រើត្រឹមតែរយៈពេល4ថ្ងៃគាត់ដឹងប្រសិទ្ធភាពបានធូរស្បើយតែម្ដងចឹងបងតាក់ទងមកខាងខ្ញុំសិនមកចាហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាព្រិលភ្នែកស្វាងភ្នែកចាស្ងួតភ្នែកក្រហមកាហាយផ្សារភ្នែករមាស់រកាំចាចាញ់ខ្យល់ចាញ់ពលឺចាភ្នែកឡើងសរសៃក្រហមភ្នែកដុះកន្ទុយថ្លែនភ្នែកឡើងបាយមញោបចុះខ្សោយរលាកបាត់ភ្នែកទឹកដក់ក្នុងភ្នែកយើងមានជាឈុតឱសថធម្មជាតិជួយដំណោះស្រាយជូនពុកម៉ែបងប្អូនចាដោយមានភាពងាយស្រួលពុកម៉ែបងប្អូនឱសថធម្មជាតិខាងយើងនេះគ្រាន់តែលេបតែប៉ុណ្ណោះចាជាផលិតផលឱសថប្រអប់ប្រអប់អញ្ចេះមានមួយមុខពីរមុខបីមុខចាយើងដាក់ទៅតាមស្ថានភាពភ្នែកជាក់ស្ដែងអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាភ្នែកចាប់អារម្មណ៍ផលិតផលឈុតធម្មជាតិនេះយកទៅប្រើប្រាស់ចាអាចតាក់ទងមកសាកសួរព័ត៌មានលម្អិតបន្ថែមបានចាដើម្បីជ្រើសរើសយកទៅប្រើប្រាស់ឲ្យបានទាន់ពេលវេលាចានេះខ្ញុំមានប៉ុណ្នេះចាសូមអរគុណ។